តួចេះអត់អីទេណាណាហ្នឹងហើយអត់អីទេបងហ្នឹងហើយអាត្មាស្ដាប់ទៅវាខ្ទាស់ខ្ទាស់ដូចអត់សូវបានខ្លួនឯងអញ្ចឹងណាអញ្ចឹងណាញោមនៅខាងមុខអង្គុយឲ្យស្រួលណាតាំងចិត្តស្ដាប់ឲ្យបានស្អាតកុំតន់ខ្វល់ពោណាទ្រាំតិចចាស់បងមិនយូរទេ15 10នាទីហ្នឹងពេកហើយអាត្មាសំដែងហ្នឹងអញ្ចឹងញោមតាំងចិត្តឲ្យបានស្អាតតិចទៅហើយរឿងអីក៏ដោយទុកមួយឡែកសិនណាទុកឲ្យបងប្អូនយើងដែលគាត់មកចូលរួមឬជាកូនចៅដែលគាត់តនេហ្នឹងហើយគាត់ជួយជំនួសយើងបានតិចចុះបាទណាអញ្ចឹងនៅក្នុងបុណ្យ7ថ្ងៃនេះណាវាកើតឡើងហ្នឹងដោយសារតែយើងហ្នឹងណាបែកបាក់គ្នាណាវាជួបនឹងមរណៈទុក្ខណាដោយសារជួបមរណៈទុក្ខនោះហើយបានយើងមានបុណ្យ7ថ្ងៃនេះហ្នឹងបើសិនជាអត់មានបុណ្យអត់មានជួបមរណៈទុក្ខនឹងទេហើយបុណ្យ7ថ្ងៃនេះក៏អត់បានកើតឡើងនៅថ្ងៃនេះដែរណាហើយការធ្វើបុណ្យណាការកើតឡើងដោយបុណ្យ7ថ្ងៃនេះគឺយើងនឹកឃើញពីថ្ងៃគាត់ស្លាប់ណាពីថ្ងៃគាត់លះលោកនេះទៅហ្នឹងយើងនឹកឃើញណាតែជាប្រពន្ធជាកូនជាចៅហ្នឹងនឹកឃើញចេះតែនឹកណានឹកឃើញតាំងពីថ្ងៃគាត់ណាចែកឋានទៅមកដល់ថ្ងៃនេះ7ថ្ងៃណាយើងក៏រៀបចំធ្វើកម្មវិធីបុណ្យតក្កណានុបទាននេះទៅណាតែយើងចេះតែដាក់ឈ្មោះថាបុណ្យ7ថ្ងៃឬក៏បុណ្យគម្រប់ខួប7ថ្ងៃអញ្ចឹងទៅណាបុណ្យគម្រប់ខួប7ថ្ងៃឬ100ថ្ងៃឬ1ឆ្នាំណាអញ្ចឹងនៅក្នុងណាព្រះពុទ្ធគ្មានបានសម្ដែងឲ្យយើងត្រូវតែធ្វើទេបងណានៅក្នុងគម្ពីរអត់មានទេតែដោយសារយើងនេះណានឹកឃើញណានឹកឃើញនៅឧបការៈគុណណាដែលលោកធ្លាប់ធ្វើមកលើយើងហើយណាពេលដល់គាត់លះលោកនេះទៅយើងមិនដឹងថាមានអីតបស្នងសងគុណគាត់ទេណាដូច្នេះហើយមានតែបុណ្យគម្រប់ខួបណា7ថ្ងៃហ្នឹងណាធ្វើឧទ្ទិសជូនទៅចំពោះគាត់ហ្នឹងឲ្យគាត់បានទទួលនៅបុណ្យកុសលក្រែងលោគាត់ហ្នឹងផ្្លាត់កតិទៅណាទៅកន្លែងណាមួយដោយពំសំរមពោអញ្ចឹងមនុស្សយើងកើតមកហើយតែងស្លាប់ហ្នឹងការលះលោកនេះទៅភ្លាមតែមកក្រូដូចអត់សូវលឺទេញោមណាពេលលះលោកនេះទៅភ្លាមមិនថាអ្នកធ្វើបុណ្យឬក៏ធ្វើបាបបណ្ណាទេញោមណាឲ្យតែពេលគាត់ណាពេលមនុស្សយើងឈឺចិត្តស្លាប់ហ្នឹងកតិគាត់ពេលចិត្តគាត់នឹកដល់ណាណានឹកគិតបើសិនជានឹកគិតចំពោះកូនណាចិត្តហ្នឹងពេលគាត់លះលោកនេះទៅវិញ្ញាណគាត់ហ្នឹងណាច្បាស់ជាទៅនៅចិត្តកូនហ្នឹងហើយបើគាត់នឹកឃើញប្រពន្ធណាពេលគាត់ចិត្តស្លាប់ហ្នឹងច្បាស់ណាស់ពេលគាត់ហ្នឹងនៅចិត្តប្រពន្ធហ្នឹងហើយបើគាត់ជាប់ជំពាក់នឹងទ្រព្យសម្បត្តិអីមួយណាពេលគាត់លះលោកនេះទៅគាត់នឹងទៅជាប់នឹងទ្រព្យសម្បត្តិនឹងភ្លាមណាអញ្ចឹងអកតិហ្នឹងវាធ្លាក់ទៅនឹងដែលយើងហៅថាប្រែតណាញោមកើតទៅជាប្រែតអញ្ចឹងកតិហ្នឹងវាមិនបានយូរទេណាវាទទួលបានតែ7ថ្ងៃទេណាអញ្ចឹងបានចាស់ចាស់គាត់តែងតែនិយាយថាឲ្យតែ7ថ្ងៃឡើងខ្មោចដឹងខ្លួនណាណាបើខាងព្រហ្មញ្ញសាសនាគេចាប់ផ្ដើមសែនណាថ្ងៃទី7ហ្នឹងណាគ្រប់7ថ្ងៃហ្នឹងគេចាប់ដើមរៀបចំសំណែនហ្នឹងសែនដើម្បីណាឲ្យអ្នកស្លាប់ហ្នឹងមកទទួលណាបានបាយបាននំបានចំណីហ្នឹងណាមានលុយកាក់ជាដើមហ្នឹងយើងចេះដាក់សែនទៅឲ្យធូបទៅណាតែយើងខាងពុទ្ធសាសនាយើងនេះយើងចាប់ដើមធ្វើគ្រប់7ថ្ងៃហ្នឹងដោយសារយើងនឹកឃើញថាខ្មោចដឹងខ្លួនផងយើងក៏រៀបចំធ្វើបុណ្យតក្កណានុបទានហ្នឹងដើម្បីឧទ្ទិសផលបុណ្យហ្នឹងឲ្យគាត់បានមកទទួលផងណាអ្នកខ្លះថាតទាល់តែ7ថ្ងៃបានគាត់ដឹងខ្លួនណាអាហ្នឹងវាអញ្ចឹងទៅហ្នឹងតាមលោកអ្នកប្រាជ្ញគាត់លើកឡើងគាត់ធ្វើហើយបុណ្យ7ថ្ងៃនេះទៀតណាថារៀបចំធ្វើឡើងហ្នឹងក៏វាមិនខាតដែរញាតិញោមណាវាអត់ខាតទេបងយើងធ្វើហ្នឹងជាណាប្រពៃណីមួយបងដល់ល្អតែបើសិនអត់មានបុណ្យ7ថ្ងៃហ្នឹងទេយើងសត្វតែរវល់ការងាររៀងខ្លួនក៏មិនបានណាក៏មិនបានធ្វើបុណ្យនឹងដែរដោយសាររវល់អ្នកខ្លះទៅរវល់ជាប់ការងារជាប់ស្រែចម្ការណាអញ្ចឹងទៅយើងរួបពេលតនេវាអត់បានទេដោយអ្នកផ្សារជាប់លក់ដូរអញ្ចឹងទៅតែបើយើងមានបុណ្យ7ថ្ងៃហ្នឹងប្រពៃណីទំនៀមទម្លាប់យើងធ្វើមកហើយហ្នឹងណាអញ្ចឹងដល់ថ្ងៃហ្នឹង កូនចៅបងប្អូនហ្នឹងគាត់ចេះតែណាសម្រាប់មួយថ្ងៃហ្នឹងឬពីរថ្ងៃហ្នឹងដើម្បីធ្វើបុណ្យហ្នឹងណាដើម្បីមកចូលរួមបុណ្យហ្នឹងណាទោះយើងអត់បានប្រាប់ក៏គាត់ត្រៀមឲ្យស្រេចដែរណាយើងក៏ត្រៀមឲ្យស្រេចចឹងទៅគ្រាន់តែដឹងដំណឹងថាយើងធ្វើភ្លាមគាត់មកចូលរួមមកណាហើយបងប្អូនកូនចៅក៏ចូលរួមនៅក្នុងថ្ងៃហ្នឹងតែមួយទៅណាណាហើយបុណ្យ7ថ្ងៃនេះធ្វើឡើងហ្នឹងគឺធ្វើតាមណាដោយសម័យព្រះមានរឿងភិក្ខុមួយអង្គញោមមានភិក្ខុមួយអង្គដែលស្រឡាញ់ជីវរណាហ្នឹងពេលហ្នឹងហើយលោកស្រឡាញ់ជីវរខ្លាំងលោកកំពុងតែដេកជីវរញោមកំពុងតែដេកជីវរដេកដេកទៅណាចាយដល់អីលោកក៏សគត់ពេលហ្នឹងទៅញោមណាលោកពេលលោកសគត់ភ្លាមហើយដោយសារចិត្តលោកជាប់នឹងជីវរហ្នឹងណាជាប់នឹងជីវរហ្នឹងហើយក៏បានកើតជាចៃជីវរហ្នឹងនៅនឹងជីវរហ្នឹងទៅណានៅនឹងជីវរហ្នឹងពេលភិក្ខុគ្រប់អង្គដែលលោកនៅជុំគ្នានៅវត្តជុំគ្នាហ្នឹងលោកចេះតែចង់បានជីវរចែកគ្នាទៅដោយសារសម័យហ្នឹងខ្វះជីវរដែរខ្វះកណាត់ហ្នឹងចេះតែចែកគ្នាទៅអង្គខ្លះយកស្បង់អង្គខ្លះយកជីវរអញ្ចឹងទៅហើយលោកដែលផ្្លាត់កតិទៅជាសត្វចៃហ្នឹងក៏ចាប់ផ្ដើមស្រែកថាបោះខ្ញុំកណាទេបោះខ្ញុំកណាទេចេះតែស្រែកអញ្ចឹងទៅហួងហែងបោះខ្លួនឯងភ្លេចថាខ្លួនឯងហ្នឹងកើតជាចៃនៅក្នុងជីវរដោយសារស្រឡាញ់ជីវរខ្លាំងហ្នឹងពេលដល់ឮដល់ព្រះសម្មាសម្ពុទ្ធណាព្រះសម្មាសម្ពុទ្ធលោកមានញាណណាញោមលោកដឹងលោកជ្រាបឮសំឡេងចៃនឹងស្រែកអញ្ចឹងហើយក៏បានប្រាប់ដល់ភិក្ខុសង្ឃទាំងអស់ហ្នឹងថាមនាលវុសោជីវរនេះកុំទាន់ណាកុំទាន់ចែកគ្នាចាំដល់មីក្រូមិនទេញោមណាលើដាច់ដាច់ណាណាកុំទាន់ចែកគ្នាចាំរំលងថ្ងៃទី7សិនបាទរំលងចាប់ថ្ងៃទី7សិនចាំចែកគ្នាអញ្ចឹងហើយក៏ចាស់ចាស់បុរាណយើងក៏ដោយសារយកតាមរឿងនឹងហើយណាបានធ្វើបុណ្យ7ថ្ងៃហ្នឹងហើយដែលភិក្ខុកើតជាចៃហ្នឹងហើយញោមចេះឆ្ងល់ថាអីណាសាក់សាក់មើលណោះណាណាសូមអនុមោទនាណាអត់អីទេលើច្បាស់ហើយណោះណាអញ្ចឹងហើយបានចាស់ចាស់គាត់ធ្វើលើកឡើងតាមរឿងនឹងភិក្ខុនឹងហើយខ្ញុំឆ្ងល់ថាទេហើយលោកបួសហើយមិនបានទៅកើតជាជាចៃណាហើយលោកបួសញោមណាជាបឋិជនណាញោមជាបឋិជនមិនមែនព្រះអរិយៈទេណាជាបឋិជនមានការស្រឡាញ់ការស្អប់ដូចញាតិញោមអញ្ចឹងដែរណាញាតិញោមក៏ជាបឋិជនលោកក៏ជាបឋិជនពេលខ្លះវាថ្នាំងថ្នាក់ចិត្តដោយសារយើងភ្លេចសតិហ៎ញោមយើងភ្លេចសតិអញ្ចឹងហើយធ្វើឲ្យយើងហ្នឹងមានការខឹងក្រោធណាអាទោសៈហ្នឹងវាកើតឡើងហើយអាសក្តីវងអាមោហៈហ្នឹងវាកើតឡើងសក្តីវង្វេងហ្នឹងណាអាទោសៈចិត្តហ្នឹងវាចេះតែធ្វើឲ្យយើងហ្នឹងណាក្តៅក្រហាយទៅឆ្លោះប្រកែកគ្នាទៅហ្នឹងហើយអាហ្នឹងដោយសារយើងភ្លេចសតិណាអញ្ចឹងបានហើយយាយយាយដូចយាយយាយគាត់ខាងសមាធិណាគាត់ខាងសមាធិអញ្ចឹងហើយគាត់មិនងាយភ្លេចសតិដូចយើងទេព្រោះចិត្តគាត់នៅជាមួយសមាធិហ្នឹងចម្រើនខ្យល់អានាបានហ្នឹងគាត់មិនសូវជាងាយភ្លេចសតិទេណាសក្តីខឹងក្រោធគាត់នៅតែមានតែគាត់មិនងាយជួបណាគាត់អត់ងាយជួបទេគាត់ដឹងបងបើដូចយើងចេះណាហើយស្អុយមួយថ្ងៃខឹង3 4ដងណាតាតែដូចញោមញោមគាត់មានណាការសង្រួមច្រើនណាពេលខ្លះមួយអាទិត្យមួយសិលអីគាត់ខឹងម្ដងក៏មានបងអញ្ចឹងគាត់មិនងាយខឹងគាត់អត់ងាយក្រោធទេណាព្រះសង្ឃយើងក៏ដូចគ្នាញោមកាលណាតែបើសិនលោកសម្រួមនៅក្នុងបដិបត្តិនៅខាងសមាធិច្រើនលោកមិនសូវជាមានសេចក្តីខឹងក្រោធទេបងហើយក៏មិនចង់បានរបស់ណាដែរមិនមែនជារបស់ខ្លួនដែរតែបើលោកអត់បានបដិបត្តិច្រើនទេណាណាអញ្ចឹងលោកមានសេចក្តីខឹងក្រោធពេលកាលណាតែលោកផ្លាត់សតិទៅណាលះលោកនេះទៅក៏កើតជាចៃដូចអាត្មាលើកឡើងអញ្ចឹងហើយកណ្ណាជាចៃនឹងក៏កើតមិនយូរដែរបងណាកណ្ណាជាចៃកណ្ណាជាប្រែតនឹងកើតអត់យូរទេកើតបានតែ7ថ្ងៃហ្នឹងគឺទៅរកភពថ្មីទៀតហើយណាបើសាងកុសលច្រើនណាបានទៅសុគតិទៅណាតែបើសាងអំពើអាក្រក់ច្រើន គឺធ្លាក់តែអបាយទៅណាធ្លាក់តែអបាយភូមិហ្នឹងទៅនៅក្នុងនរកប្រែតតិរិឆានអីចឹងទៅអាហ្នឹងទទួលផលចឹងអញ្ចឹងបានថានៅក្នុងធម៌មួយព្រះសម្ដែងថាអ្នកគាមធម្មោនិកមសធម្មោនិចាបយ៉ាងឯកឯកកលសធម្មោសាពៈសលោកាសសតេវកាសអេសេវធម្មោយតិទាំងអនិច្ចតាណាឬក៏អនត្តតាណាទុក្ខតាអញ្ចឹងទៅចុងកតុយនឹងធរហ្នឹងមួយកងហ្នឹងខុសតែកតុយហ្នឹងបន្តិចទេអញ្ចឹងនៅក្នុងធរហ្នឹងណាបានសក្តីថាណាធរទាំងឡាយហ្នឹងវាមិនមែនជារបស់យើងទេណាអាធរហ្នឹងគឺជារបស់មនុស្សមាព្រំទាំងអស់ណាទាំងទេវតាណាអាហ្នឹងគឺជាធរហ្នឹងវាមិនមែនជារបស់បុគ្គលណាមួយមិនមែនជារបស់បុគ្គលកឬបុគ្គលខណាឬក៏ស្រុកអាស្រុកនេះស្រុកនោះទេគឺអត់មានទេគ្មានបោះបុគ្គលណាមួយម្នាក់ដាច់ស្រេចទេខ្ញុំបុគ្គធរហ្នឹងគឺជាធរមនុស្សទូទៅណាដែលវាកើតឡើងហើយនឹងវារលត់អាធរនឹងវាមិនទៀងធរនឹងជាទុកធរនឹងមិនមែនជារបស់យើងណាសតតែមិនមែនជារបស់យើងទាំងអស់ហ្នឹងអញ្ចឹងហើយបានតែងតែលោកអ្នកប្រាជ្ញលើកឡើងហើយធម៌ព្រះឲ្យយើងសម្រួមឲ្យយើងលះកាត់ណានៅទោសៈនៅមោហៈឲ្យបានច្រើនព្រោះអីធម៌ទាំងអស់ហ្នឹងវាជាទុកវាមិនមែនជារបស់យើងណាអញ្ចឹងដូចញោមគាត់ចេះហើយណាញោមក៏តែងតែឲ្យអាត្មាសូត្រពេលដល់សូត្រមុនហ្នឹងលោកគាត់តែងតែប្រាប់ថាឲ្យសូត្រនៅធម្មចក្រកបវត្តនៈសូត្រហ្នឹងណាធម៌ហ្នឹងអាត្មាអត់ចេះទេព្រោះអាត្មារៀន3ខែអត់ចាំទេណាតែអាត្មាចាំបានមួយកងណាចាំបានមួយកងត្រង់កន្លែងថាណាធម៌ហ្នឹងណាកន្លែងអ៊ីទាំងទុក្ខំជាតិបេទុក្ខាចរិយបេទុក្ខាព្យាធិបេទុក្ខោមរណំបេទុក្ខំអញ្ចឹងអាកន្លែងត្រឹងខ្ញុំអាត្មាចាំបានអាកន្លែងហ្នឹងព្រោះអីធម៌កន្លែងហ្នឹងបានសេចក្តីថាយើងកើតមកនេះក៏ជាទុក្ខណាមានរូបរាងហើយណាចាត់ចាស់ចរិយាក្រមគ្រានក៏ជាទុក្ខណាអាសេចក្តីស្លាប់នេះក៏ជាទុក្ខអាចង់បានរបស់ណាមួយមិនបានដូចចិត្តហ្នឹងក៏ជាទុក្ខហ្នឹងត្រង់កន្លែងហ្នឹងណាញោមណាអញ្ចឹងបានអាត្មាពេលនិមន្តមកសូត្រមន្តឬក៏បានស្គាល់អាត្មាមិនដែលប្រើវែងទេណាទី1អាត្មាអត់ចេះទី2អាត្មាអត់អាត្មាខ្ជិលប្រើវែងដោយសារអីដោយសារពេលខ្លះយើងប្រើវែងតែយើងអត់យល់សេចក្តីណាអត់យល់សេចក្តីផងហ្នឹងអញ្ចឹងហើយយើងបានតែសូត្របានតែឲ្យយើងស្ដាប់ទៅអត់យល់សេចក្តីអត់ដែរកាលណាតែយើងយល់សេចក្តីយកមួយគាថាឬពីរគាថាណាញោមយើងយកទៅពិចារណាណាយកទៅពិចារណាមិនបាច់ចាំទៅសមាធិដូចញោមទេពិចារណាពេលយើងមុនយើងសម្រានណាពេលយប់ពេលល្ងាចយើងមុននឹងយើងសម្រានហ្នឹងយើងនមស្ការសង្ខេបទៅបើយើងអត់ចេះវែងទេណាបើយើងអត់ចេះនមស្ការសង្ខេបទេរំលឹកដល់ព្រះពុទ្ធពធព្រះសង្ឃទៅហើយយើងពិចារណានៅធម៌ណាមួយណាឧទាហរណ៍ថាពិចារណានៅធម៌អនត្តាចុះណាអនត្តាដែលថាជាមិនមែនជារបស់ខ្លួនយើងហ្នឹងអញ្ចឹងយើងពិចារណានៅធម៌នឹងបន្តិចទៅមុននឹងយើងដេកពិចារណាបដើទៅយើងល្បេះលក់ទៅណាភ្លឺឡើងភ្លេចចាំស្អែកឡើងពិចារណាធម៌ផ្សេងទៀតឬពិចារណាធម៌ដដែលទៀតពិចារណានោះបែបម៉េចណាពិចារណាដូចថាទេព្រះសម្ដែងថារូបកាយហ្នឹងវាមិនមែនជារបស់ខ្លួនជាអនត្តាតែអនត្តានោះបែបម៉េចណាមិនមែនជារបស់ខ្លួននឹងបែបម៉េចណាណាដូចញោមឃើញហើយណាស្បែកយើងនេះយើងថានឹងជារបស់យើងណាយើងសួរមើលយើងហាមមើលតើស្បែកនឹងកុំឲ្យជ្រួញបានទេណាវាអត់បានទេបងណាសក់យើងយើងខំលាបថ្នាំណាមួយអាទិត្យម្ដងឬកន្លះខែម្ដងដើម្បីឲ្យវាចេញពណ៌ខ្មៅណាសួរថាបើយើងមិនលាបថ្នាំស្មានវាចេញទេមិនវាឡើងពណ៌ខ្មៅអត់ឡើងទេណាចុះបើយើងហាមថាណែសក់អានៅខ្មៅរហូតទៅមិនបាច់ចាំសទេខ្ជិលលាបថ្នាំណាណាសួរថាវាធ្វើតាមយើងវាអត់ធ្វើតាមយើងទេដោយសារមិនមែនជារបស់យើងបានយើងហាមវាមិនបានបើសិនជារបស់យើងយើងហាមបានហើយញោមណាបងដូចថ្មិញណាថ្មិញអើយកុំឈឺថ្មិញអើយកុំបាក់វាចេះស្ដាប់យើងវាអត់ស្ដាប់យើងទេបងណាអញ្ចឹងរូបយើងនេះបងវាផ្ដុំឡើងដោយខណ្ឌ5បានមានរូបរាងបានយើងស្គាល់ថាមានរូបរាងមានដៃមានជើងមានភ្នែកមានច្រមុះហើយយើងសួរថាមើលយើងច្អល់មើលកន្លែងត្រាស់ដែលជារបស់យើងយើងច្អល់ចំដៃអានឹងដៃណាច្អល់ចំជើងអានឹងជើងណាគ្មានរបស់យើងមួយទេណាអញ្ចឹងអាការៈ32ហ្នឹងវាផ្ដុំគ្នាឡើងមក យើងឃើញយើងប្រកាសថានឹងជារូបណានឹងជារូបដើម្បីឲ្យយើងដឹងតែឲ្យយើងច្អល់មួយថារូបនឹងឈ្មោះអីកន្លែងហ្នឹងណាដូចឧទាហរណ៍ថាម្នាក់កយើងទៅច្អល់ម្នាក់កមកណាកន្លែងណាដែលថាម្នាក់កណាយើងយកដៃទៅប៉ះមកប៉ះដៃឬក៏ប៉ះស្មាណាវាអត់មានឈ្មោះកនឹងទៀតទេបងដោយសារខណ្ឌ5នេះវាកើតឡើងវាផ្ដុំគ្នាមកយើងកំណត់នាមណាកំណត់នាមដើម្បីឲ្យស្រួលហៅណាពេលអញ្ចឹងហើយបានគាត់ថាអូតាខយាយខអញ្ចឹងទៅកំណត់នាមនឹងឡើងទៅណានេះហើយដែលធម៌ព្រះសម្ដែងមកឲ្យយើងបានចេះបានចាំបានស្ដាប់បានដឹងណាមិនមែនធម៌ព្រះសម្ដែងមកហើយពេលខ្លះយើងអត់យល់ធម៌យើងចេះតែខឹងក្រោធណានឹងពេលខ្លះទៅលោកស្វាជាធរតិចពេលខ្លះកូននេនឲ្យធរឲ្យសិលណាឲ្យសិលឬក៏បាំងស្កូលអីពេលខ្លះអត់សប្បាយចិត្តណាញោមបងណាពេលខ្លះអត់សប្បាយចិត្តដោយសារអីដោយសារគិតថាកូននេនតូចណាយើងកុំគិតថាកូននេនតូចណាញោមណាបុគ្គលដែលណាដែលធ្វើបាបញោមណាបុគ្គលដែលធ្វើបាបតិចក្តីច្រើនក្តីប្រៀបដូចយកដៃទៅលូបភ្លើងអញ្ចឹងណាយើងយកដៃទៅលូបភ្លើងមើលទៅបងលូបតិចក្តៅតិចលូបខ្លាំងក្តៅខ្លាំងហើយញោមណាអញ្ចឹងយើងជាបុថុជនទាំងអស់គ្នាទេហើយយើងជាឧបាសកឧបាសិកាអញ្ចឹងមិនថាសាមណេរមិនថាភិក្ខុទេជាពិសេសសាមណេរតូចតូចមកអាត្មាលើកឡើងអាត្មាតែងតែនិយាយទៅពីសាមណេរតូចតូចទេបងអត់ចង់ឲ្យញោមលំអៀងថាអូសាមណេរតូចតូចអត់សូវជ្រះថ្លាជាមួយទេទាល់តែសាមណេរធំឬក៏ជាភិក្ខុថាអត់ទេញោមញោមធ្វើបុណ្យតក្កណានុបទានចេះណាគម្រប់ខួប7ថ្ងៃណាតែណាព្រះឲ្យយើងហៅថាតក្កណានុបទានណាយើងធ្វើបុណ្យតក្កណានុបទានដើម្បីឲ្យទិសឬក៏បុណ្យបាំងសកលដើម្បីឲ្យទិសអញ្ចឹងណាញោមអញ្ចឹងញោមបណ្ដៅសំដៅចិត្តញោមនឹងមកលើសង្ឃណាមកលើសង្ឃឬក៏ព្រះអរិយសង្ឃណាបើយើងមិនសំដៅអញ្ចឹងទេយើងសំដៅតែចំពោះបុគ្គលណាធ្វើបុណ្យជាមួយភិក្ខុក៏ដោយបើញោមបុគ្គលថាអូបុគ្គលខហ្នឹងណាព្រះអង្គហ្នឹងជ្រះថ្លាជាមួយណាជាភិក្ខុណាអញ្ចឹងយើងធ្វើបុណ្យបានតែជាមួយបុគ្គលហ្នឹងហ្នឹងតែបើយើងធ្វើបុណ្យចំពោះណាបដោតទៅលើសង្ឃទៅព្រះអរិយសង្ឃណាដែលជាស្រែបុណ្យដល់ល្អរបស់ញាតិញោមណាជាស្រែបុណ្យដល់ល្អអញ្ចឹងកន្លែងហ្នឹងហើយដែលធ្វើឲ្យយើងនឹងញ៉ាំងកុសលយើងនឹងបានជ្រះថ្លាបានច្រើនណាដូចណាព្រះបាទពំពិសាធ្វើបុណ្យជាមួយព្រះផងណាដោយសារអមច្ឆាទិដ្ឋិនឹងគិតថាអញណាហើយធ្វើបុណ្យនឹងអត់បានដល់ញាតិទេណាដោយសារតែអញជាស្ដេចណាហ្នឹងហើយតែពេលថ្ងៃពេលក្រោយឡើងទលាក់អទិដ្ឋិនឹងចុះណាឡើងមកថ្វាយអង្គមណាឡើងថ្វាយបង្គំព្រះប្រគេនចង្ហាន់ថ្វាយបង្ហាន់ព្រះផ្ទាល់ទៅបុណ្យកុសលនឹងកើតឡើងញ៉ាំងអកុសលនឹងហើយបានទៅដល់ញាតិញោមណាអានឹងព្រះបាទពំពិសានៅសម័យព្រះផងហើយចុះយើងនេះបើយើងនៅតែប្រកាន់មុំថានេះជាសាមណេរតូចអត់ជ្រះថ្លាជាមួយណានេះជាភិក្ខុបានជ្រះថ្លាជាមួយនេះអញ្ចឹងយើងគិតអីឥឡូវបើសិនតែយើងស្ថិតជនទាំងអស់គ្នានេះហ៎ញោមណាអូហ្នឹងហើយអរគុណច្រើនណាស់បានទៅហើយបន្តិចណាអញ្ចឹងណាអាត្មាបញ្ជាក់បុណ្យ7ថ្ងៃបន្តិចទៀតចុះបាទតែបុណ្យ7ថ្ងៃដូចអាត្មាលើកឡើងខាងដើមមិញណាបងព្រះមិនបានឲ្យយើងធ្វើទេណាតែនេះធ្វើឡើងដោយលោកអ្នកប្រាជ្ញលើកឡើងដើម្បីឲ្យយើងនឹងមានពេលមានវេលាបានធ្វើបានជួបណាបាននឹកគុណដល់ដែលគាត់បានធ្វើមកលើយើងបើកាលណាគាត់នៅរស់យើងធ្វើផ្សេងណាពេលនៅរត់យើងទិញអានេះទិញអានោះជូនគាត់បានណាតែពេលលះលោកនេះទៅហើយយើងមិនអាចជូនគាត់បានទេណាមិនអាចមានអីមួយទៅជូនគាត់ដល់ដៃបានទេមានតែបុណ្យកុសលធ្វើតាមប្រសងនេះហើយជាស្រែបុណ្យហ្នឹងណាដូចកូន14នាក់ញោមណាកូន14នាក់ហ្នឹងឪពុកម្ដាយហ្នឹងជាអ្នកជ្រះថ្លានៅក្នុងពុទ្ធសាសនាញោមអញ្ចឹងហើយនាំកូនធ្វើបុណ្យរាល់តែថ្ងៃចៃដន្យថ្ងៃមួយគាត់កើតរោគចឹងទៅពីអ្នកយាយតាហ្នឹងក៏បានស្លាប់ទៅហើយកូនហ្នឹងណាទាំង14នាក់ហ្នឹងចាប់ផ្ដើមយំស្រែកណាយំសោកស្ដាយឪពុកម្ដាយហ្នឹងគាត់ខំធ្វើបុណ្យណាបដៅកូនឲ្យកូនធ្វើសេចក្តីល្អច្រើនតែគាត់ពេលដល់គាត់ហើយស្លាប់ទៅកូននឹងសោកស្ដាយខ្លាំងចឹងហើយភ្លេចគិតថាខ្លួនឯងនឹងបានធ្វើបុណ្យអត់មានបានគិតទេញោម អញ្ចឹងទៅចេះតែយំសោកទាំងអស់គ្នានឹងយកសពពុកម្ដាយនឹងយកទៅចោលនៅក្នុងព្រៃស្មសានទៅយំសោកអញ្ចឹងទៅស្រាប់តែឪពុកម្ដាយនឹងដែលស្លាប់ទៅនឹងកតិគាត់ភ្លេចភ្លាត់ណាដោយសារគាត់នឹកឃើញកូនអាល័យកូនដោយសារគាត់ថាកូននៅក្មេងណាអញ្ចឹងហើយចេះតែអាណិតកូនណាចេះតែអាណិតកូនអញ្ចឹងទៅហើយអាកតិដែលនឹកឃើញកូននឹងធ្វើឲ្យគាត់នឹងធ្លាក់ទៅកើតជាប្រែត7ថ្ងៃញោមណាពេលដល់គ្រប់ថ្ងៃទី7បានបានកូន14នាក់នឹងនឹកឃើញថាអីយើងភ្លេចធ្វើបុណ្យទៅជូនទៅឪពុកម្ដាយយើងពេលនោះហើយបានគាត់ណាបានកូនទាំង14នាក់ហ្នឹងណាទៅធ្វើចង្ហាន់ទៅថ្វាយព្រះសម្មាសម្ពុទ្ធរួចហើយក៏សួរថាបបិទ្ធព្រះអង្គដ៏ចម្រើនតើឪពុកម្ដាយរបស់ខ្ញុំហ្នឹងបានទៅកើតនៅទីណាណាពេលនឹងហើយណាពេលនឹងហើយស្រាប់តែព្រះសម្មាសម្ពុទ្ធហ្នឹងបានប្រាប់ថាណាពនាលអ្នកទាំងអស់គ្នាកាលពីឪពុកម្ដាយអ្នកទាំងអស់គ្នាស្លាប់ចែកឋានទៅនឹងគាត់បានធ្លាក់កំណើតទៅជាប្រែតនឹងអស់7ថ្ងៃហើយណាទៅអ្នកទាំងអស់គ្នាធ្វើបុណ្យនេះទេនេះបានផលបុណ្យហ្នឹងឧទ្ទិសជូនទៅគាត់បានគាត់ទៅឡើងកាន់សុគតិដោយអានិសង្សដែលដោយផលបុណ្យដែលគាត់បានសាងមកជុំគ្នាហ្នឹងអញ្ចឹងហើយមិនអស់ចិត្តទៀតព្រះក៏បានឲ្យព្រះមោគ្គលានហ្នឹងណាដោយសារព្រះមោគ្គលានរិទ្ធច្រើនហ្នឹងញ៉ាំងអត្តភាពហ្នឹងហោះឡើងទៅលើទៅជួបទេវបុត្រណាទេវបុត្រទេវធីតាទាំងពីរនាក់ហ្នឹងណាជួបយាយតាទាំងពីរនាក់ហ្នឹងក៏បានសួរនាំហើយក៏បានចុះមកវិញក៏បានប្រាប់កូនទាំង7នាក់ហ្នឹងកូន7នាក់ហ្នឹងក៏ជ្រះថ្លាហើយក៏បានថ្វាយទានបន្តទៀតទៅបងហ្នឹងដោយអានិសង្សបុណ្យបងអញ្ចឹងមិនจะវែងឆ្ងាយទេពោសង្ខេបសង្ខេបខ្លីៗប៉ុណ្ណេះចុះបងណាណាហ្នឹងហើយដើម្បីស្លងបុណ្យកុសលដែលញោមបានសើធ្វើថ្ងៃនេះបងណាមុននឹងបញ្ចប់ក៏ជូនបុណ្យកុសលណាញោមប្រុសញោមស្រីណាព្រមទាំងសាជាម្សេះម្ចាស់ដើមទៀនបងណាណាថ្ងៃនេះណាសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនតទៅធម៌ទេសនារបស់ខ្ញុំកណាមិនជាវែងឆ្ងាយសន្មតថាចប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង